លោកអ្នកនាងជាទីមេត្រីថ្មិចបើកថ្មិចបើកដល់ថ្ងៃគម្រប់ខួប5ឆ្នាំរបស់តារាកំប្លែងលោកតាវីតាមីន C អ្នកនាងពេងប៉ោងប្រកាសធ្វើបន្ទុំមួយកាត់មកទល់ពេលនេះមរណភាពរបស់តារាកំប្លែងជើងចាស់លោកតាម៉ៅសាមឿនហៅនាយវីតាមីន C ឈានដល់គម្រប់5ឆ្នាំហើយដោយលោកបានលាចាកលោកដោយសាររោគគេពេទ្យកាលពីថ្ងៃទី29ខែមិនិលឆ្នាំ2018កន្លងទៅជាច្រើនឆ្នាំមកនេះមរណភាពរបស់លោកបានធ្វើឲ្យប្រជាជនខ្មែរក៏ដូចជាអ្នកគាំទ្ររបស់លោកមានការសោកស្ដាយនិងចងចាំឈ្មោះលោកនៅក្នុងចិត្តជានិច្ចតាមរយៈកេរ្តិ៍ឈ្មោះបោះសំឡេងនិងទេពកោសល្យដ៏ប៉ិនប្រសប់ក្នុងវិស័យសិល្បៈកំប្លែងជាថ្មីម្ដងទៀតតារាកំប្លែងអ្នកនាងមឿននិមលហៅពេងប៉ោងដែលត្រូវជាកូនស្រីបង្កើតរបស់លោកតាវីតាមីន C ក៏បានប្រកាសធ្វើពិធីបុណ្យធំមួយដើម្បីគាស់រំលឹកនៅកម្មវិធីគម្រប់ខួបនៃការលាចាកលោករបស់លោកឪពុកដែលនឹងត្រូវប្រារព្ធធ្វើឡើងនៅថ្ងៃទី30ខែមិនិនាឆ្នាំ2023ខាងមុខនេះដើម្បីឧទ្ទិសកុសលជូនដល់ដួងវិញ្ញាណក្ខន្ធលោកឪពុកក៏ដូចជាផ្គូបគ្នាជាមួយនឹងកម្មវិធីបុណ្យកតញ្ញូចម្រើនព្រះជន្មជូនដល់អ្នកម្ដាយដែលនៅមានព្រះជន្មនៅក្នុងថ្ងៃតែមួយផងដែរក្នុងនោះអ្នកនាងពេងប៉ោងនិងស្វាមីដែលជាអ្នកផ្ដួចផ្ដើមបុណ្យនៅកម្មវិធីបុណ្យក៏បានគោរពអញ្ជើញបងប្អូនមិត្តមិត្តសិល្បករសិល្បករនីទាំងក្មេងទាំងចាស់ឲ្យទៅចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីដែលនឹងប្រព្រឹត្តនៅថ្ងៃទី30មិនិនាខាងមុខនេះនៅក្នុងបរិវេណវត្តព្រះបារមីវង្គតបុរីហៅវត្តទួលក្រសាំងដោយក្តីគោរពផងដែរអ្នកនាងសង្ឃឹមថាមិត្តសិល្បករនឹងផ្ដល់កិត្តិយសអញ្ជើញជាភ្ញៀវកិត្តិយសក៏ដូចជាកម្មវិធីជួបជុំរំលឹកអនុស្សាវរីយ៍ក្រោយ COVID-19 បានបិទបញ្ចប់